ៃ5មករាចាជាប្រវត្តិគូស្នេហ៍កំសត់យើងបានរៀបការរបបអំប្រៃក្រំនឹងអង្គការបងឡើងផ្ដាច់ញាជាមួយពុំងាយយើងគូបើគេគូទី13តែចិត្តភ័ណ្ឌក្ដីមិនអាចកែនេះបងពីកាអូនស្មាំងមិនរៀយើងចាប់ដៃគ្នាជាប្រហពុនប្ដីថ្ងៃនេះយើងបានមកជួបជុំគ្នាស្វាមីភរិយារៀបការរួមថ្ងៃខ្លះបានចែកខានបាយប្រពន្ធប្ដីតែអង្គសាព្រីដឹកជាប់អរាទុំរួមស្រុកទាំងយើងបានសុខខំខ្ញុំត្រូវដាក់ទុនជីវិតពីសាមួយរំដោះជាតិប្រជាខែមរាទីពីរនោះណារកសំទភាពបានរៀបការរួមថ្ងៃខ្លះបានចែកឋានបាយប្រពន្ធប្ដីតែអង្គសាព្រីដឹកជាប់អរាទុំរួមស្រុកទាំងយើងបានសុខខំខ្ញុំត្រូវដាក់ទុនជីវិតពីសាមួយរំដោះជាតិប្រជាខែមរាទីពីរនោះណារកសន្តិភាពបាន